សួរបងបងខាងបងបរិញ្ញាបងបងពីរបៀបដាក់ SIM និងដាក់ memory ចូលទៅក្នុងកាមេរ៉ាអញ្ចឹងបងប្អូនកន្លែងកាមេរ៉ាអញ្ចឹងមកឲ្យបើកស្ទះជ័រតុនមួយនៅកន្លែងក្បាលកាមេរ៉ានេះវាមានរន្ធពីរខាងលើរន្ធដាក់memory card និងខាងក្រោមដាក់ SIM អញ្ចឹងខ្ញុំបរៀនបងពីរបៀបដាក់memory card មុនអញ្ចឹង memory វាមានប្រភេទ chip វាខាងក្រោមអាប្រភេទដៃនេះហៅប្រភេទ chip បងដាក់ប្រភេទ chip ហ្នឹងកាប់ចុះក្រោមចេះបែមហូឡែនកាមេរ៉ាមានន័យថាអាតូចខាងក្រោមអាលើដាក់នៅខាងលើបែរខាងលើអញ្ចេះហើយបន្ទាប់មកបងដាក់នៅរន្ធខាងលើដែលមានពាក្យថា TI អញ្ចឹងបងសង្កត់វាមកនេះអញ្ចឹងដាក់ទៅលើប៉ើសគឺវាចូលហើយបន្ទាប់មកការប្រើ SIM នេះ SIM មានន័យថានេះប្រភេទ chip របស់ SIM អញ្ចឹងប្រភេទ chip វាបែរមករកកាមេរ៉ាចេះវិញនេះបែរខ្នង memory មកហើយអាឆិតហ្នឹងដាក់ចុះក្រោមនេះបងអញ្ចឹង SIM របស់យើងវាមានកញ្ឆែបនៅខាងក្រោមណាអញ្ចឹងបាត់ដាក់បែរអញ្ចឹងអញ្ចឹងដាក់ដាក់នៅអាប្រទេសខាងនេះមកបងនេះចាប្រទេសខាងក្រោមនេះមកបន្ទាប់មកបងចុចវាមកឲ្យលើពើមកវាចូលហើយនេះអញ្ចឹងការដាក់ SIM ដាក់ memory យើងជាការស្រេចបន្ទាប់មកបងត្រូវបើកប៊ូតុង on off នៅជើងកាមេរ៉ានេះដើម្បីឲ្យកាមេរ៉ាវាដំណើរការនេះបងអញ្ចឹងនៅពេលដែលបងបើកទៅគឺវាដំណើរការហើយនេះកន្លែងឆ្នាំងសាកសម្រាប់ឲ្យបងទទួលបានកាមេរ៉ាគឺតម្រូវឲ្យបើកឆ្នាំងសាកសាកវាចោលសិនដើម្បីវាឆ្អិន PS ថ្ម card detection nor ចូលទៅកាន់ Play Store របស់បងប្អូនមកហើយបន្ទាប់មកបងប្អូនចុចប៊ូតុង search សម្រាប់ search ឈ្មោះកាមេរ៉ាផ្ទាល់តែម្ដងនេះបងអញ្ចឹងបង search មកបងវាយពាក្យថា O Cam Pro អញ្ចឹងបងវាយអក្សរ O ដក clear មួយ Cam Pro K A M នេះបងពេលខ្ញុំវាយទៅវា load O Cam Pro ខាងក្រោមនេះអញ្ចឹងបង select វាមកបន្ទាប់មកនេះបងនេះ app របស់កាមេរ៉ាផ្ទាល់ O Cam Pro បងចុចពាក្យថា install អញ្ចឹងបន្ទាប់ពីយើងធ្វើការ download install ហើយវាចេញពាក្យថា open ឬក៏បើកបងប្អូនចុចវាមកចានេះអញ្ចឹងមកចូលដល់ក្នុង app របស់កាមេរ៉ាផ្ទាល់បងយកពាក្យថា agree អក្សរពណ៌ខៀវនេះបងចុចមកដល់ចំណុចនេះគឺវាតម្រូវបងប្អូនបង្កើត account សិនមុននឹងធ្វើការភ្ជាប់កាមេរ៉ាអញ្ចឹងបងប្អូនកុំទាន់ចុចពាក្យថា login បងប្អូនយកពាក្យថា register now ខាងក្រោមនេះនេះបងងាកពាក្យ register now អញ្ចឹងបងចុចវាមកចាដល់ចំណុចនេះគឺ please enter your email address អញ្ចឹងវាឲ្យយក email របស់បងប្អូនហ្នឹងចូលបំពេញនៅកន្លែងហ្នឹងអញ្ចឹងខាងបងនឹងបរៀនបងបងពីរបៀបឆែក email នៅក្នុងទូរស័ព្ទដៃរបស់បងប្អូនអញ្ចឹងបងចាក់ចេញពីកម្មវិធីកាមេរ៉ាសិនមកបងប្អូនចូលទៅ email របស់បងប្អូននេះអក្សរ M ហ្នឹងហើយនឹង Gmail ហ្នឹងបងចុចលើប្រអប់របស់វាមកហើយបងប្អូនចង់ដឹងថា email របស់បងប្អូនឈ្មោះអីបងចុចលើអក្សរធំនេះនេះបងអញ្ចឹង email របស់បងប្អូនមានឈ្មោះថា lot901631@gmail.com បងយកមកបំពេញនៅក្នុងរបស់កាមេរ៉ាហ្នឹងមកកន្លែងបំពេញក្នុង app របស់កាមេរ៉ាហ្នឹងណាបងនេះអញ្ចឹងខ្ញុំវាយGmail របស់ខ្ញុំចូល L O T អញ្ចឹងខ្ញុំវាយ L O T អត់ចាំបាច់ពេញទេបងដោយសារវាលោតឲ្យ auto ខាងក្រោមនេះបងក៏ចុច click select វាមកបើសិនបើវាអត់លោតពេញទេបងវាយឲ្យអស់អក្សរហ្នឹងណាបងអញ្ចឹងបងគ្រាន់ចុច tick នៅខាងមុខ I have read agree នេះមកហើយបន្ទាប់មកបងចុចពាក្យពាក្យ get verify code ដើម្បីទទួលកូដ4ខ្ទង់ដែលវាផ្ញើចូលប្រអប់សារ Gmail របស់យើងអញ្ចឹងបងចាក់ចេញពីកម្មវិធីរបស់កាមេរ៉ាសិនចូលទៅក្នុងកន្លែងប្រអប់សាររបស់ Gmail វិញបងចូលក្នុង Gmail ដដែលដើម្បីយកលេខកូដ4ខ្ទង់ដែលវាផ្ញើមកអញ្ចឹងណាបងអញ្ចឹងនេះបងកាមេរ៉ានេះបង account security verify code នេះលេខ3945អញ្ចឹងវាផ្ញើមកក្នុងប្រអប់សាររបស់បងអញ្ចឹងបងចុចចាក់ចេញមកបងវាយលេខកូដហ្នឹងមកអញ្ចឹងបងអូនវាយលេខកូដមិញ3945នេះបងបន្ទាប់មកវាឲ្យ set password ណាបងយើង set password មកអក្សរចាប់ពី8ខ្ទង់ដល់31ខ្ទង់អញ្ចឹង password ហ្នឹងបងបាច់ set ច្រើនពេកទេនាំពិបាកចងចាំបងណាអញ្ចឹងបង set ត្រឹម8ខ្ទង់ឯងបានហើយអញ្ចឹងខ្ញុំវាយ A S នេះបងបើកភ្នែកវាមើលផងកុំឲ្យខុសបងណា B C D 11 22 33អញ្ចឹងខាងក្រោមនេះបង set ឲ្យដូចខាងលើអញ្ចឹងបងអាចដាក់អក្សរធំលាអក្សរតូចលានិមិត្តសញ្ញាលាលេខអញ្ចឹងទៅបងណាស្រេចតែបងដាក់ទេនេះបងអញ្ចឹងយើង set password ខាងលើខាងក្រោមហ្នឹងគឺឲ្យដូចគ្នាបងណាហើយបន្ទាប់មកបងយកពាក្យថា done អញ្ចឹងការ set password យើងទទួលបានដល់ជោគជ័យនេះបងអញ្ចឹង account ហ្នឹងបងកត់វាទុកផងដើម្បីងាយស្រួលក្នុងការចងចាំ account របស់បងណាអញ្ចឹងបងចុចពាក្យថា login អញ្ចឹងដល់ចំណុចនេះវាឲ្យបង allow app របស់បងអញ្ចឹងបងយក while using the app បន្ទាប់មកបងចុច allow អញ្ចឹងដល់ចំណុចនេះមានន័យថាវាឲ្យចុច PS add card device detection ចឹងប normal. ងចុចសញ្ញា add device នេះមកនេះបងហើយយើងត្រូវការ scan QR code នៅលើតួកាមេរ៉ាអញ្ចឹងនេះសម្រាប់ការ scan QR code នេះសម្រាប់យើងត្រូវការ scan QR code នៅតួកាមេរ៉ាហ្នឹងណាបងអញ្ចឹងបងបងដាក់ scan ឲ្យចំតួកាតួកាមេរ៉ានេះមកបន្ទាប់មកបន្ទាប់ពី scan QR code ហើយបងប្អូនចុចពាក្យថា next បន្ទាប់មកបងប្អូនយកចុចអក្សរ I hit នេះមកបងនេះថុចវាមកហើយចុចអក្សរពណ៌ខៀវនិចនេះមកបងបន្ទាប់មករងចាំវាដើរសិនកុំទាន់ធ្វើអីទាំងអស់អឺរងចាំវាដើររហូតវាថិចចឹងចេញមកអញ្ចឹងណាបងនេះបន្ទាប់មកឈ្មោះទាំង9ហ្នឹងបងយកឈ្មោះមួយណាក៏បានដែរបងចុចលើវាមកបន្ទាប់មកបងយកពាក្យថា get start ដល់ចំណុចនេះអឺវាបើកមុខងារអញ្ចឹងណាបងបើសិនជាបងអត់ចង់ប្រើមុខងារមួយណាបងបិទមុខងារនឹងចោលទៅហើយបងយកពាក្យថា get start ដដែលអញ្ចឹងការភ្ជាប់របស់យើងគឺបានតែជោគជ័យបងប្អូនក៏ចុច click នៅលើវីដេអូហ្នឹងមកគឺបងប្រើបានទេបងណានេះអញ្ចឹងកាមេរ៉ារបស់យើងគឺដំណើរការការភ្ជាប់បានតែជោគជ័យ។